គ្រប់គ្រប់ក្រាក់ក្រាក់បងប្អូនហើយនេះឈ្ងុយអត់នេះចាតោះបងប្អូនឃើញនៅក្បាលវីដេអូមិញបងប្អូនដឹងថាខ្ញុំស្លអីហើយថ្ងៃនេះខ្ញុំមកស្លប្រហើបងប្អូនអើយដើវបេះបន្លែគេគៀនផ្ទះនេះបានឡើងមកច្រែងបានផ្ទីបានលឹកអរិយម្ទេសលឹកអីលហុងអីចឹងណាអានងទិញគេហើយគ្រឿងផ្សិតអីទិញគេទេនេះបងប្អូនខ្ញុំចិត្តរួចជាការស្រេចអស់ហើយនេះលាងទឹកស្អាតសម្រស់ទឹកឲ្យស្រស់ចឹងណាបងប្អូនដាក់កញ្ច្រែងចឹងមកនេះ រួចជាការស្រេចហើយរួចហើយខ្ញុំទៅបុកគ្រឿងបងប្អូនអើយយើងត្រាំកបុកត្រាំកឲ្យរិចបងប្អូនស្រួលបុកបើខ្ញុំត្រាំអត់តសូវរិចតែអញ្ចឹងបុករៀងពិបាកបន្តិចហើយមានអីទេបងប្អូនអើយម្ហូបចាំផ្ទះខ្ញុំគឺអញ្ចេះហើយប្តីខ្ញុំក៏និយាយថាថតវីដេអូអីម្ហូបស្រែស្រែម្ហូបមិនប្លែកពីអ្នកភូមិអ្នកស្រុកអ្នកគិតចិត្តខាងផងគេដែរមើលអីថតវីដេអូម្ហូបណាប្លែកប្លែកអីអញ្ចឹងណាបងប្អូនអើយ ចំណាយលុយណាមិនតាន់បើកលុយបានទេចា បានតិចតួចអីចាយអស់ហើយមិនថាម៉េចទេបងប្អូនថតវីដេអូបើសិនជាបងប្អូនមានវីដេអូអីផ្ទុះបើកលុយបានច្រើនច្រើនតើបងប្អូនខ្ញុំអឺ recommend ឲ្យបងប្អូនបើសិនជាចង់ធ្វើក៏បងប្អូនអាចធ្វើបានអ្នកដែលគាត់ឆ្លាញ់ខាងថតវីដេអូអញ្ចឹងណាថតពីម្ហូបក៏បានលុយដែរបងអូនប៉ុន្តែគ្រាន់តែថាតើតែម្ហូបយើងតំណងតំណងដែរបើដូចខ្ញុំអីគ្មានអ្នកមើលអញ្ចឹងគឺបានលុយតិចដែរអញ្ចឹងណាបងប្អូន ហើយណាមួយ page ខ្ញុំនេះខ្ញុំថតវីដេអូត្រឡប់ត្រលិនដល់ពេលអញ្ចឹងទៅគឺគេកាត់បន្ទុកអស់ហើយបងប្អូនអើយហើយគេតម្លាក់យើងចោលលំលង2ឆ្នាំហើយទៅរើសយកមកហើយខ្ញុំលើកទឹកចិត្តបងប្អូនណាពេលធ្វើ content បងប្អូនធ្វើតែ content ណាដែលថាចឹងនិយាយថាយើងកុំលោកឡំដូចខ្ញុំបងប្អូនខ្ញុំចេះតែលោកឡំព្រោះខ្ញុំអឺ page ទុកចោល page គេបិទការរលុយ2ឆ្នាំហើយដល់អញ្ចឹងខ្ញុំក៏លុបឡំទៅឥឡូវយើងដាក់ល្ហុងមុនណាបងប្អូនដាក់ល្ហុងហើយចាំយើងដាក់អឺស្អីគេអឺអីនេះនេះអានងហ្នឹងហើយចង់ភ្លេចឈ្មោះអាម៉ាច់អាម៉ាទេខ្ញុំនេះដាក់អានងដាក់ផ្សិតអីចូលគ្នាអញ្ចឹងមកបងប្អូនហើយផ្ទីចាំដាក់តាមក្រោយអូយនិយាយថាឈ្ងុយណាស់បងប្អូនជាតិមែនតែនហ្មងបើបានត្រាវបានអីដាក់ទៀតបងប្អូនឆ្ងាញ់តែខ្ញុំអត់បានទិញយកមកដាក់ទេអានេះខ្ញុំទិញត្រួសត្រួសបងប្អូនហើយបន្លែយើងទិញតែអានងហើយនឹងផ្សិតទេហើយត្រីទេតែប៉ុណ្ណឹងខ្ញុំបេះខ្លួនឯងអញ្ចឹងណាវាអត់សូវអស់លុយបងប្អូនហើយយើងមិនសូវមានលុយដែរអញ្ចឹងណាហើយប្តីខ្ញុំថាចេះថាស្លស្រែស្រែចេះមានណាគេមើលតទៅស្លឲ្យប្លែកពីគេពីអ្នកស្រុកអ្នកភូមិនេះគេមិនដែលស្លអញ្ចឹងបានមានគេមើលខ្ញុំថាអូយខ្ញុំត្រូវស្លឯណាហើយមានលុយណាទិញមកស្លមួយឆ្នាំមួយឆ្នាំអស់លុយច្រើនណាស់ហើយខ្ញុំមនុស្សខ្ញុំប៉ិនសំចៃបងប្អូនចាយអីខ្ញុំសំចៃបើមិនចាស់អត់មានលុយទេបងប្អូនព្រោះយើងរកបានតិចតិចហើយយើងឡើងទៅហូបឆ្ងាញ់ឆ្ងាញ់ហ្នឹងមិនងាយទេហើយប្តីខ្ញុំថាទៀតថាយើងស្លតិចតិចទេណាយើងស្លម្ហូបណាឲ្យឆ្ងាញ់តែយើងស្លតិចតិចនឹងហូបលិតលិតដូចវាចង់ធ្វើមកចឹងបងប្អូនខ្ញុំហើយដល់វគ្គភ្លក់ហើយបងប្អូនហើយខ្ញុំអរគុណបងប្អូនដែលបានចូលចិត្តវីដេអូខ្ញុំតាំងពីដើមដល់ចប់រាល់ការផុសវីដេអូផុសរូបអីចឹងណាខ្ញុំជូនពរអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ។